បងប្អូនតស៊ូមិនបាច់បដូរប្រាច់ជីវិតដូចមហាវីរៈបុរសលោកអុកញ៉ាសឿងគួយនោះទេខ្មែរក្រមត្រូវមានកាតព្វកិច្ចដើម្បីបំពេញតួនាទីរបស់ខ្លួនគ្រប់រូបទី1ខ្មែរកម្ពុជាក្រមត្រូវតែសិក្សារៀនសូត្រអំពីច្បាប់សិទ្ធិជនជាតិដើមច្បាប់សិទ្ធិមនុស្សច្បាប់អង្គការសហប្រជាជាតិនៅពេលដែលយើងរៀនច្បាប់ទាំងអស់នោះចេះហើយយើងនេះហើយគឺជាម្ចាស់មេធាវីរបស់ខ្លួនឯងក្រោយពេលដែលយើងរៀនច្បាប់ចេះហើយតើខ្មែរក្រមត្រូវធ្វើអ្វីតទៅទៀតដើម្បីសម្រេចវាសនាខ្លួនដោយខ្លួនឯងទី1ខ្មែរក្រមអាចលើកតង់បានក្នុងផ្ទះក្រៅផ្ទះក្នុងវត្តក្រៅវត្តតាមភូមិតាមស្រុកតាមខេត្តតាមក្រុងទី2ខ្មែរកម្ពុជាក្រមអាចបើកសាលារៀនបង្រៀនកូនខ្មែរក្រមឲ្យសិក្សារៀនសូត្រក្នុងមួយថ្ងៃ8ម៉ោងទី3ខ្មែរកម្ពុជាក្រមអាចប្រើអសរខ្មែរទៅតាមផ្លូវទូតដោយមិនចាំបាច់ទៅប្រើអសរយួនទេទី4ខ្មែរកម្ពុជាក្រមអាចដាក់ឈ្មោះផ្លូវជាភាសាខ្មែរនៅតាមភូមិតាមស្រុកតាមខេត្តតាមក្រុងទី5ខ្មែរកម្ពុជាក្រមអាចធ្វើបន់ធ្វើទានដោយមិនបាច់សុំច្បាប់រដ្ឋាភិបាលយួនឡើយទី6ម្ដាយឪពុកយកកូនទៅបំពោះនៅអេវ៉តក៏មិនបាច់សុំច្បាប់រដ្ឋាភិបាលយួនដែរទី7ប្រចាំអធិការក្រពតអាចបោះពុំសិភៅអសរខ្មែរឲ្យសិស្សសិក្សារៀនសូត្រ8សិក្សារៀនសូត្រអំពីប្រវត្តិសាស្ត្រពិតភូមិសាស្ត្រពិតប្រពៃណីវប្បធម៌អរិយធម៌ហើយនិងសាសនារបស់ខ្មែរក្រមយើង9ខ្មែរកម្ពុជាក្រមអាចហោះហើរដើរហើរទូទាំង21ខេត្តក្រុងដោយមិនខ្លាចជនជាតិសាសន៍ណាឡើយ10ខ្មែរក្រមយើងមិនត្រូវគោរពច្បាប់យួននោះទេពីព្រោះខ្មែរក្រមយើងជាជនជាតិដើមហេតុដូច្នេះយើងយកច្បាប់ជនជាតិដើមយកមកអនុវត្ត11ជាតិរបស់ខ្ញុំគឺជាសិទ្ធិរបស់ខ្ញុំសាសន៍ដទៃគ្មានសិទ្ធិមកជ្រៀតជ្រែកបានឡើយ